សញ្ញាលេខទូរស័ព្ទនេះអញ្ចឹងខ្ញុំទៅយកពី banner ចាស់មួយអូខេអញ្ចឹងក្នុងនេះគឺមានហើយស្រាប់ណាអូខេយើងយក3នេះទៅតែម្ដងអញ្ចឹងយើង copy វាមកហើយយើង paste វាមកនេះណានេះដោយសារវាធំពេកយើងដាក់វាចិត្តនេះមកដើម្បីយើងស្រួលមើលរួចហើយយើង select វាទាំង3ហើយយើង zoom វាតូចមកហើយយើងយកវាមកដាក់នៅកន្លែងរបស់យើងនេះរួចហើយយើងបែងចែកវាតាមនឹងមកនេះគឺ Telegram ហើយនេះគឺលេខទូរស័ព្ទហើយនឹង Facebook page គឺនៅខាងនេះអូខេបាទប៉ុណ្្នឹងមកគឺបានហើយឃើញថាវាធំពេកយើងព្រួយវាមិនតិចអាចតូចជាងនឹងតិចមកហើយយើងទាញនេះមកខាងចុងនេះមកចឹងប៉ុណ្្នឹងមកគឺបានហើយជាចុងក្រោយគឺយើងដាក់រូបភាពហើយនឹងសម្បល់នៅកន្លែងនេះអញ្ចឹងរូបភាពរបស់យើងគឺនៅក្នុងនេះចឹងយើងធ្វើការទាញរូបភាពចូលមកបាទប៉ុណ្នេះរួចហើយរូបភាពរបស់យើងគឺ style វាដូចជាមួយទៅនឹងពណ៌លឿងនេះចឹងយើង copy ពណ៌លឿងនេះមកមួយទៀតមកហើយយើងទាញរូបមកលើមកចុចលើរូបហើយចុច order មកយើងយក to front of page ចឹងរូបរបស់យើងគឺវានឹងលោតមកខាងលើហើយតែយើងបរួមួយតូចបន្តិចមកអូខេទីហៅថាប៉ុណ្ណឹងចុះរួចហើយនៅពេលដែលយើងកាត់គឺយើងត្រូវយក rectangle នោះមកនៅខាងលើវិញរួចហើយចាំយើង select លើ rectangle នេះហើយបន្តមកទៀតគឺយើងធ្វើការ select ទៅលើរូបមួយនេះហើយនេះទីមួយគឺយើង select លើ rectangle ហើយបន្តមកទៀតគឺយើង select ទៅលើរូបហើយយើងចុចយកកន្លែងមួយនេះ tool នេះគឺប្រើសម្រាប់ copy នៅត្រង់ចំណុចដែលវាប្រសពគ្នានេះតែយើងបាននេះមកហើយឃើញថាកន្លែងនេះវាអត់កោនេះទេដោយសារវាធំពេកនេះ rectangle នេះធំពេកនេះ rectangle នេះវាលើសកន្លែងនេះអញ្ចឹងយើងព្រួយវាបន្តិចធ្វើម៉េចឲ្យកុំឲ្យវាលើសបាទប៉ុណ្នេះមកបាទរួចហើយយើងធ្វើដូចមិញមកមួយនេះអានេះគឺយើងលុបចេញឃើញទេចាំបាត់នេះមកគឺយើងបានស្អាតហើយយើងយកវាមកដាក់នៅកន្លែងនេះមកយើងព្រួយមួយតូចជាងនឹងតិចមកអូខេរួចហើយ style ពណ៌លឿងនេះ style មួយនេះគឺយើងគូជាមួយនឹង rectangle យើងបិទបញ្ជាន់នៅលើរូបនេះមកអញ្ចឹងយើងទៅធ្វើ style កោងនេះដូចរូបអញ្ចឹងដែរដល់នេះអញ្ចឹងយើង control Q វាមកហើយប្រើ F10 មករួចហើយយើងទាញនេះចុះមកក្រៅមកនេះគឺយើងយកតែមកប៉ុនរូបទេប៉ុននេះហើយយើង zoom វាធំមកយើងបង្កើតចំណុចទៅនេះមួយទៀតបាទគឺបែបនេះហើយយើងបង្កើតចំណុចកោងបាទ
ហើយយើងដក stroke វាចេញយើងធ្វើការចាក់ពណ៌នេះចូលហើយចាយើងប្រើ F10 ដើម្បីសេរីនេះមិនតិចទៀតអូខេប៉ុណ្ណឹងអត់អីទេរួចហើយដើម្បីឲ្យវាឃើញយ៉ាងព្រាលគឺយើងទៅដក opacity របស់វាដក opacity គឺមួយនេះ tool មួយនេះ transparency នេះគឺលេខជាចំនួនដែលយើងត្រូវដកហើយណាយើងចង់ដកវាប៉ុណ្ណាយើងចង់ឲ្យឃើញច្បាស់ឬក៏មិនសូវច្បាស់យើងវាយតាមនេះមកអញ្ចឹងខ្ញុំប្រើវា 50% អានេះគឺខ្ញុំយកវាចុះក្រោមបន្តិចនេះឥឡូវនេះគឺកាត់ទូចទេអូគឺអត់មានសល់ទេនៅកន្លែងនេះគឺយើងត្រូវលុបវាចេញនេះគឺបែបនេះអូខេវាហើយគឺយើងមានអក្សរនេះបន្តិចទៀតយើង copy អក្សរនេះមកគឺវាដូចគ្នាទេ font វាតែមួយទេរីកវាធំបន្តិចមកយើងដាក់ថាគ្រូជំនាញនិងបទពិសោធន៍ច្រើនឆ្នាំគ្រូជំនាញនិងបទពិសោធន៍ច្រើនឆ្នាំហើយនៅក្នុងនោះគឺមានstroke ហើយមានសមល់ហើយមាន style នេះខាងដែរអញ្ចឹងដើម្បីដាក់ stroke បានគឺយើងត្រូវប្រើ F12 រួចហើយយើងរើសពណ៌ដែលយើងស្រឡាញ់យើងចង់បានពណ៌អីគេហៅពណ៌ Q នេះឬក៏មួយនេះរួចហើយយើងសេរីនៅកន្លែងនេះហើយយើងគ្រីសវាដើម្បីឲ្យវាចូលទៅខាងក្នុងសាច់របស់ហ្នឹងនេះគឺទំហំរបស់វានេះយកមួយប៉ុណ្នេះstill ខ្ញុំយក 1.2 អូខេ 1.2 គឺប៉ុណ្នេះរួចហើយអានេះបើសិនជាយើងអត់ប្រើទេវាចេញឃើញវានៅពីលើអក្សររបស់យើងណាហើយនេះមកដើម្បីវាទៅនៅខាងក្រោយអក្សរហើយយើងអូខេមករួចហើយយើងធ្វើសមោលនេះសមោលគឺstyle តែដែរទេអូខេបន្តមកទៀតគឺយើងប្រើសញ្ញា2នេះ style 2នេះនៅសងខាងយើងប្រើពណ៌សដក stroke ចេញ control Q មកហើយ F10 ហើយលុបមួយនេះចេញអូខេហើយយើងដាក់សមោលដូចគ្នាហើយនេះហើយយើង copy វាមកដាក់នៅម្ខាងទៀតហើយយើងត្រឡប់វាចុចលើនេះមកនេះយើងត្រឡប់មកនេះខាងនេះអូខេបាទអញ្ចឹងប៉ុណ្ណឹងមកគឺយើងបាន promotion មួយដែលស្អាតហើយអញ្ចឹងអានេះគឺយើងលុបវាចេញទៅយើងទុកតែមួយនេះមកបានហើយចា៎នេះគឺជា promotion ថ្មីមួយសម្រាប់អ្នកទាំងអស់គ្នាដែលចង់ធ្វើជា promotion ដែលមានលក្ខណៈបែបនេះខ្ញុំស៊ូមវាធំតិច 75% អូខេបាទនេះបើសិនជាយើងចង់ឃើញពេញអេក្រង់គឺនេះយើងប្រើមួយនេះមកគឺវាឃើញពេញអេក្រង់តែម្ដងណាអញ្ចឹងយើងបាន promotion មួយហើយយើងធ្វើការsave វាទៅជារូបភាពមកយើងធ្វើការ export ណាគឺ control E ហើយនេះគឺយើងដាក់ថា English អូខេ promotion ហើយប្រភេទ file គឺយើងយកជា PNG
ហើយខ្ញុំដាក់វានៅក្នុង desktop ហើយនៅក្នុង folder promotion នេះអូចន់តែមានហ្នឹងឯចាខ្ញុំដាក់លើ desktop ធម្មតាចុះហើយ export រួចហើយអានេះគឺយើងយកជា file PNG ណាពីព្រោះ promotion របស់យើងនេះគឺយើងត្រូវការ upload ចូលទៅក្នុង internet អូយើងមើលនៅកន្លែងនេះអានេះគឺប្រហែលជាមកពីបញ្ហាស្មោលនៅកន្លែងណាមួយណាបញ្ហាស្មោលមកពីកន្លែងណាមួយអានេះដូចជាមានស្មោលបន្តិចដែរណានេះកន្លែងនេះគឺមានស្មោលដែរណាខ្ញុំភ្លេចណាសុំទោសណាអានេះយើងលុបវាចេញទៅនេះអានេះគឺមានស្មោលណាយើងអាចធ្វើការ select វាទាំងពីរហើយយើងចាក់ស្មោលចូលទៅគឺវាចាក់ចូលទាំងពីរតែម្ដងអូខេអូនេះគឺមកពីបញ្ហាមួយនេះឃើញគឺវាហួសដល់មកលើនេះឃើញអញ្ចឹងអានេះគឺយើងប្រើ F10 មកដើម្បីសម្រួលវានេះវាមកដល់លើនេះអញ្ចឹងយើងរុញវាមកនៅក្រោមវិញមកនេះអូអានេះយើងលុបវាចោលទៅនៅខាងនេះគឺមួយនេះចំណុចមួយនេះយើងលុបវាចោលដូចគ្នាមកអូខេប៉ុណ្ណឹងមកគឺយើងធ្វើការ export វាម្ដងទៀតមកពី Control E វាឲ្យយើងដាក់ថា promotion export វាមកអានេះយើងយកជា file RGB ដូចគ្នាហើយយើងចាំមើលវានៅកន្លែងនេះឃើញគឺវាឃើញពេញអត់ឃើញមាន transparent ដូចមិនទេហើយយើង OK វាមកអញ្ចឹងគឺយើងទទួលបាន promotion មួយដែលមានភាពទាក់ទាញអូខេចឹងនេះគឺជា promotion របស់យើងអូខេអញ្ចឹងការបង្ហាញរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការតាមដានយើងនឹងជួបគ្នានៅក្នុងវីដេអូបន្តទៀតណា